បើសិនជាពេលទិញវិញរក page ចែសុកហេងអត់ឃើញទេតែនៅពេលដែលពុកបាក់ផុងស្រុតចារកចែសុកហេងឃើញតែម្ដងចាហើយមុននឹងពេលដែលរកឃើញអត់ព្រមទប់កំហឹងទេចាប្រាប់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 តទៅពេលឆែកទៅអូយសុំទោសប្អូនអើសុំទោសក្មួយអើសុំទោសចៅអូសុំទោសអឺអ៊ីអូសុំទោសចែចាច្រឡំចាចូលស្តុកវិញណាបងប្អូនហើយរដូវកាលភ្លៀងហើយបងប្អូនអើយទិញពូកថែមទៅជាមួយមុងទិញពូកថែមទៅជាមួយមុងនិយាយរួមចែសុកហេងណាកុំថាឡាយផ្ដោតទៅលើគុណភាពសំបីតែចាសុខភាពចារបស់អតិថិជនណាក៏ចែសុកហេងគិតគូរដែរចាអញ្ចឹងហើយដល់រដូវកាលភ្លៀងហើយខ្លាចបងប្អូនអតិថិជនចានិយាយរួមទៅខែភ្លៀងមានសត្វល្អិតច្រើនក៏ដូចជាមូសចាអញ្ចឹងចែសុកហេងថែមមុងជូនបងប្អូនការពារសត្វល្អិតការពារមូសចាខ្លាចអតិថិជនរបស់ចែសុកហេងត្រូវមូសខាំណាចាតោះ OK នេះ100ស្ដើងមែនទេបងប្អូនហើយ105តែប៉ុណ្ណោះបងប្អូនមានកាដូថែមចាមុងហើយអត់តអស់ទេ share មួយ free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងណាបងប្អូនមិនថាខេត្តជិតខេត្តឆ្ងាយទេចាហើយទៅជាមួយនឹងបានសងសំណាងទៀតបងប្អូនចាអឺសំទោសចាចង់បានឲ្យមើលមុងអត់នេះនេះមុងមុងនៅខាងលើបងប្អូនណាមុងនៅខាងលើមានពីរពណ៌ពីរជំរើសចា OK សម្រាប់តែបងប្អូនថ្ងៃនេះខ្ញុំអត់បានកាច់ទេបងប្អូនប៉ុន្តែឲ្យគាត់មកលោតពិសោធន៍មើលតែម្ដងចាព្រោះយើងកាច់ច្រើនដែរហើយចាឥឡូវនេះគឺមកលោតចិញ្ឆុំឲ្យមើលថាតើបាក់ផុងស្រុតអីដែរឬទេចានិយាយរួមទៅគឺអត់ទេបងប្អូនណាសម្រាប់បងប្អូនដែលគាត់ស្គាល់ជាមួយនឹងចែសុកហេងហើយគឺថាផលិតផលរបស់ចែសុកហេងតើតែមានគុណភាពបានយកមកចែកចាយជូនបងប្អូនហើយការលក់របស់ចែសុកហេងគឺមានទំនួលទទួលខុសត្រូវយ៉ាងខ្ពស់តែម្ដងខ្ញុំបញ្ជាក់ចា105ដុល្លារនេះមែនតែគេបានរហូតដល់10ឆ្នាំហើយខ្ញុំបញ្ជាក់មួយទៀតចាបងប្អូនបាក់ផុងស្រុតដូរថ្មីនៅក្នុងរយៈពេល2ឆ្នាំពេញតែម្ដងបងប្អូនណាឲ្យតែតាក់តងមកចាយសុខឲ្យខ្ញុំបញ្ជាក់ចាបងប្អូនតែខ្ញុំមានទំនួលទទួលខុសត្រូវគឺមានទំនួលទទួលខុសត្រូវឯងបងប្អូនណាឲ្យតែបងប្អូនតាក់តងមក chat មកនៅក្នុងរយៈពេល2ឆ្នាំគឺដូរថ្មីតែម្ដងចាពណ៌មុងរើបានអត់ចារើបានជាមួយនឹងប្រភេទមុងតង់របស់យើងណាចានេះមកបង្ហាញទេបងប្អូនណាមានកាបូបមានយូអីត្រឹមត្រូវតែម្ដងបងប្អូនណាចាហើយម៉ូតូហ្នឹងគឺជាម៉ូតូដែលយើងចាប់រង្វាន់បងប្អូនណាចាកតុយ77មានមានទំហំប្រហែលខ្លះចាសុំតោកតុយ77មានមិនកតុំហកតុយ77ហ្នឹងគឺគាត់យកចាហើយសួរថាទំហំមានទំហំណាខ្លះចាទំហំយើងមានគ្រប់ស្តង់ដាគ្រប់ខ្នាតតាមដងឲ្យតែបងប្អូនស្រឡាញ់ចាតានីអត់ចាពុកនឹងតានីតានីចាគេងបាន10ឆ្នាំបើអត់តានីមិនបងប្អូនហើយដូរជូនបងប្អូនអតិថិជន2ឆ្នាំមកបងប្អូន ចាបងម៉ាក់បូរ៉ាយកមួយអរគុណច្រើនចង់បានណាចាយទៅនៅរតនគិរីរតនគិរីក៏ free ដឹកដែរបងចារតនគិរីអដល់មានជ័យបន្ទាយមានជ័យចូលមកក្នុងការ live ចំណេញលើចំណេញបងណា105ដុល្លារបងបានពុកកម្រាស់ពីទឹកពុក brand ឡូម៉ាបាចាយសុកហេងបង096ឃើញបងម៉ាក់ចរណាយកពីនៅឈុកមាសឃើញបងស្រីម៉ៅកំពតក៏ឃើញដែរខ្ញុំទិញអស់4ពូកហើយចាល្អពិតពិតអរគុណច្រើនចារតនគិរីយកពីអរគុណច្រើនបងដានីក៏នៅរតនគិរីដែរចាសុកហេងខ្ញុំយកមួយពូកបងសម្លាញ់ chat ចូល page ហ្នឹងណាបងម៉ាក់ទូចឃើញយកខ្នាត1ម៉ែត្រ6 2ម៉ែត្រ1និងខ្នាត1ម៉ែត្រ8 2ម៉ែត្រ1អរគុណច្រើននៅសៀមរាបចង់បានមួយចង់បានមួយតម្លាក់លេខបងសម្លាញ់ចា ចា បង088ក៏តុយ54ឃើញចាខ្ញុំខ្ញុំទិញផលិតផលបាចាចាមិនថាក្នុងផ្ទះបាយមិនថាកន្លែងគេសិតតែផលិតផលបាចារហូតឥឡូវយក3ពូកទៀតមានតម្លៃពិសេសអត់ចា ចាមានតម្លៃពិសេសហើយណាបងប្អូនតម្លៃហ្នឹងគឺតម្លៃពិសេសហើយសម្រាប់បងប្អូនដែលគាត់យកច្រើនច្រើន chat ចូល page មួយទេសម្រាប់បងប្អូនដែលគាត់ចង់យកទៅលក់បន្តក៏យើងមានតម្លៃពិសេសដែរចា free ដឹកអត់ចា free ដឹកចា free ដឹកតែម្ដងទំហំ1ម៉ែត្រ6មានអត់មានចាអឺ line នេះគឺទំហំ1ម៉ែត្រ8ខ្ញុំបញ្ជាក់ពីទំហំវិញបងប្អូនណាចាគ្រប់ទំហំគឺយើងមានហើយខ្ញុំបញ្ជាក់មួយទៀតកម្រាស់ជៀសវាងនៅក្នុងការដែលបងប្អូនទិញអីវ៉ាន់ទៅឲ្យខកបំណងប្រើមិនកើតប្រើទៅបាក់ផងបាក់ត្រុតអត់មានអ្នកទំនួលទទួលខុសត្រូវក៏ដូចជាដូរឲ្យខ្ញុំបញ្ជាក់ណាមើល page ណា chat ចូល page ហ្នឹង profile របស់ចាសុកហេងតែម្ដងចាសុកហេងខ្ញុំបញ្ជាក់ថាសុកហេងសុកហេងបងប្អូនណាខុសតែមួយតួក៏មិនមែនជារបស់ចាសុកហេងដែរចាមួយវិញទៀតចាបងប្អូនទិញកន្លែងណាក៏បានដែរ25ខេត្តក្រុងតែអ្វីដែលជាផលិតផលរបស់ចាសុកហេងបញ្ជាក់ឲ្យពិតប្រាកដ brand Loma brand Jasmine brand Loma ចាជាផលិតផលរបស់ចាសុកហេងហើយចាអ្វីផ្សេងផ្សេងដែលគេអាចបន្លំបានគេដាក់ស្តៀងបានប៉ុន្តែ Loma Jasmine ចាគឺមានអក្សរ R ទទួលស្គាល់ពីក្រសួងពាណិជ្ជកម្មយ៉ាងត្រឹមត្រូវទៅលើ brand តែម្ដងចាបញ្ជាក់ណាសាច់ហាប់ណែនអត់រមាស់អត់រោលអត់ស្គៀតអត់បែកព្រុយអត់ធំក្លិន ធានាជូនតែម្ដងកម្រាស់ពីទឹកពេញបឹបតែម្ដងរឹមពីតែម្ដងចាហើយពណ៌មុងក៏យើងអាចរើបានចា free ដឹកអត់ចា free ដឹក25ខេត្តក្រុងតែម្ដងហើយខ្ញុំបញ្ជាក់ណាចានេះបងប្អូនមើលជាក់ស្ដែងតែម្ដងណាចា free ដឹកតាម105ដុល្លារទេហើយនេះ free ដឹក25ខេត្តក្រុងហើយមុងគឺជាប្រភេទមុងតង់មិនមែនជាប្រភេទចងទេបងប្អូនក្រោយពីគេបងប្អូនអឺឈប់គេងហើយចាបងប្អូនអាចបក់បត់មូលចូលកាបូបបែបនេះបានបងប្អូនណាចានិយាយរួមទៅគឺថាទុកដាក់ស្រួលបួលតែម្ដងបងប្អូនមានសោភ័ណភាពចានិយាយរួមទៅកាដូថែមមិនមែនជាប្រភេទដែលមុងចងឲ្យបងប្អូនពិបាកទេបងប្អូនគ្រាន់តែដកចេញមកគឺលាឯងតែម្ដងចេញជារូបរាងមុងតែម្ដងចាអត់បាច់ពិបាកនៅចងបាច់ពិបាកអីគ្រាន់តែរូតផ្លឹបចូលគេងបានតែម្ដងចាហើយកាដូចានេះកាដូថែមទៅមុងហើយមានទាំងសន្លឹកឆ្នោតទៀតចាយើងចាប់ថ្ងៃមួយនេះឲ្យបងប្អូនណាចាយកមួយជជែចាអរគុណច្រើន ចាបងនៅខាងស្វាយរៀងស្រុកស្វាយជ្រុំចាយកពីរឃើញបងសម្លាញ់ចាបងកម្រាស់ម៉ានកម្រាស់ពីរទឹកបងសម្លាញ់ខ្ញុំយកមួយដែរយកមួយតម្លាក់លេខបងណាមានតែមួយការឡាយនេះបងសម្លាញ់តម្លាក់លេខអត់តាន់ចាបងយកខ្នាត1ម៉ែត្រ6 2ម៉ែត្រ1និងខ្នាត1ម៉ែត្រ8ម៉ែត្រ2ម៉ែត្រ1ចានៅជិតវត្តភ្នំអរគុណច្រើននៅកពតខាងដងតុងថ្មីក៏ឃើញដែរចាបងនៅខាងចាស្រុកមុខកំពូលក៏ឃើញដែរចានៅស្អាងកោះធំក៏ឃើញដែរបងសម្លាញ់តម្លាក់លេខ chat ចូល page តម្លាក់លេខ chat ចូល page បងសម្លាញ់ណាហើយសម្រាប់ពោមុងដូចចែបានបញ្ជាក់អញ្ចឹង បងបងអាចធ្វើការជ្រើសរើសជាមួយនឹងពមបងបានតែម្ដងបងចា096កតុយ35ឃើញចាបងសុគន្ធធាក៏ឃើញដែរចាបងម៉ាក់មានហេងចានៅខាងកំពង់ចាមក៏ឃើញដែរបងចាបងសៀវមីឃើញចាបងថាវីទិញរួចហើយចាល្អចាពិតពិតចាកេង3ឆ្នាំហើយចានៅតែល្អដូចដើមអញ្ចឹងចា ចាចាអរគុណច្រើនអរសម្រាប់បងស្រីក៏សួរថានៅបាត់ដំបងមានអត់ចាបាត់ដំបងមានណាចាស្រីភាលក់អីពូកចាមានបងប្អូនណាបងប្អូនអាចទៅរកបានសម្រាប់បងប្អូនដែលនៅខេត្តបាត់ដំបងមិនបាច់ឡើងមកទីក្រុងភ្នំពេញទេអាចទៅមើលបានណាបងប្អូនណាចាអញ្ចឹងតោះត្រឡប់មកមើលការ promotion របស់យើងវិញ brand Loma កម្រាស់ពីទឹកគេងបាន10ឆ្នាំយ៉ាងពិតប្រាកដចាបាក់ផុងត្រុតដូរថ្មីក្នុងរយៈពេល2ឆ្នាំខ្ញុំបញ្ជាក់បញ្ជាក់ទៀតបងប្អូនណាចាអញ្ចឹងខ្ញុំបញ្ជាក់ឲ្យច្បាស់ច្បាស់តែម្ដងបងប្អូនណាចាបាក់ផុងស្រុតដូរថ្មីក្នុងរយៈពេល2ឆ្នាំហើយមួយទៀតបងប្អូនចង់បានជាមួយនឹងផលិតផលរបស់ចែសុកហេងពិតប្រាកដ brand Loma ចាទិញនៅកន្លែងណាក៏បានដែរចា25ខេត្តក្រុងតែផលិតផលរបស់ចែសុកហេងគឺមានឈ្មោះណាមានឈ្មោះឈ្មោះ brand Loma ជាមួយនឹង brand Jasmine ហើយខ្ញុំនិយាយទៅខ្ញុំបញ្ជាក់គ្រប់វីដេអូបញ្ជាក់នៅគ្រប់ការ live តែម្ដងចាដើម្បីអីគេដើម្បីជៀសវាងកុំឲ្យបងប្អូនទិញទៅអវ៉ាន់ទៅខុសទិញទៅឲ្យប្រើអត់កើតទិញទៅឲ្យបាក់ផុងស្រុតគេអត់មានទំនួលទួខុសត្រូវចាខ្ញុំបញ្ជាក់បញ្ជាក់ទៀតណាហើយមួយវិញទៀតសូមមេត្តាមែនតាអតិថិជនជាទីស្រឡាញ់របស់ចាសុកហេងអើយបើសិនជាពេលទិញវិញរក page ចាសុកហេងអត់ឃើញទេតែនៅពេលដែលពុកបាក់ផុងស្រុតចារកចែសុកហេងឃើញតែម្ដងចាហើយមុននឹងពេលដែលរកឃើញអត់ព្រមទប់កំហឹងទេចាប្រាប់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 តទៅពេលឆែកទៅអូយសុំទោសប្អូនអើសុំទោសក្មួយអើសុំទោសចៅអូសុំទោសអឺអ៊ីអូសុំទោសចែចាច្រឡំមិនមែន page ចែទេចាតែមុននឹងច្រឡំនេះគឺថាប្រាវអស់ហើយបងប្អូនហើយចាអញ្ចឹងខ្ញុំបញ្ជាក់បញ្ជាក់ឲ្យបញ្ជាក់ទេអត់បានយកលុយពីបងប្អូនទេតែបែរជាត្រូវតែមាត់ហើយខ្ញុំបញ្ជាក់បើអតិជនរបស់ចែសុកហេងពិតប្រកបណាចាអតិថិជនពិតប្រកបគឺអត់ដែលមកជេរចែសុកហេងទេតែណាស់តាមមិនអតិថិជននឹងតាណាស់តាទិញច្រឡំនឹងតាព្រោះតើមូលហេតុអីបានជេរដោយសារតែទិញច្រឡំទៅហើយយកទៅប្រើអត់កើតនឹងហើយចាច្រឡំតែរបស់ចែសុកហេងមកតទៅចែសុកហេង។